បាទសួស្តីបងប្អូនអស់គ្នាស្វាគមន៍យុថ្មីមកកាន់វគ្គ review channel បាទអរគុណសម្រាប់ការគាំទ្រកន្លងមកហើយស្វាគមន៍ជាថ្មីមកកាន់ channel សមាគម YouTube កម្ពុជាអញ្ចឹង channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ online បងប្អូនអ្នកអាចចូលទៅកាន់ channel សមាគមកម្ពុជាបានបន្តមកទៀតសូមចូលមកកាន់ playlist ហើយបងប្អូនអ្នកអាចសិក្សាពាក់ព័ន្ធនឹង YouTube បានដោយជាមេរៀនតាមលំដាប់លំដោយបាទសម្រាប់ទូរស័ព្ទដៃសូមចូលកាន់ playlist ទូរស័ព្ទដៃបើសិនជាបងប្អូនពាក់ព័ន្ធនឹងកុំព្យូទ័រសូមចូលមក playlist កុំព្យូទ័រពាក់ព័ន្ធដំណោះស្រាយបញ្ហា copyright សូមចូលមកកាន់ YouTube solution បើសិនជាករណីក្នុងការពី channel សូមមកកាន់ two step verification បាទករណីបងប្អូននេះគ្រប់4000មក1000 subscribe សូមចូលមកកាន់ playlist apply monetization ដើម្បីជាមេរៀនសម្រាប់ការស្នើសុំជាមួយនឹងការដាក់ pin code verify two step ទាំងអស់តែម្ដងគឺសម្រាប់បងប្អូននេះទាំងការបង្កើត app ថ្មីទាំងការភ្ជាប់ជាមួយនឹង app ដែលមានស្រាប់បាទអរគុណបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើការ review channel មួយចំនួនសម្រាប់បងប្អូននេះដែលនឹងទទួល subscribe ពីម្ចាស់ channel ក៏ដូចជាបងប្អូននេះស្គាល់គ្នាកាន់តែច្រើននៅលើបណ្ដាញសង្គម YouTube មួយនេះបាទអរគុណច្រើនអញ្ចឹង channel ទី1ឈ្មោះថា Khmer Amazing បាទ Khmer Amazing គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងវីដេអូបែបប្រពៃណីដែលជាវីដេអូបែបមង្គលការបាទអរគុណជាការកំសាន្តក៏ដូចជាច្រៀងរាំកំសាន្តនៅក្នុងថ្ងៃមង្គលការផងដែរបើសិនជាបងប្អូននាងមានចំណងតាក់ទងគាត់អាចតាក់ទងបានណាព្រោះបងប្រុសគឺជាអ្នកថតរូបផងថតវីដេអូផងអញ្ចឹងសម្រាប់មង្គលការបងប្អូននាងអាចតាក់ទងគាត់បានអរគុណច្រើនហើយបងប្អូនកុំភ្លេចណាមើលឲ្យបាន3នាទី5នាទីចាំ click like comment subscribe បងប្អូនណាគាត់នឹងត្រឡប់ឲ្យបងប្អូននេះវិញតែម្ដងបាទឆានែលបន្តគឺឈ្មោះថា Restoration Everything បាទ Restoration Everything គឺជាឆានែលមួយដែលបង្ហាញពាក់ព័ន្ធនឹង game បាទ game ណាដោយសារនេះ electronic មែនប៉ុន្តែភាគច្រើនគឺយើង focus ទៅលើ game នេះបាទ game បាទហើយបច្ចេកទេសមួយចំនួនណាបាទបច្ចេកទេសនេះគឺបច្ចេកទេស2វីដេអូហើយនឹងការលេងហ្គេមបាទអរគុណហើយសង្ឃឹមថាបងប្អូនឲ្យនឹងគ្រប់ត្រួតទាំងអស់គ្នាបាទបងប្អូនដែលលេងហ្គេមអរគុណណាសម្រាប់ការគ្រប់ត្រួតហើយ playlist របស់យើងបំបីសូមបំបីជាមួយនឹងអានេះអា2នេះអញ្ចឹងយើងបំបី playlist 2មកមួយជាហ្គេមមួយជាទីនីខលយើងមកហើយបើ home បើសិនជាអាចរៀបចំថែមណាជាមួយនឹង channel trailer ជាមួយ section ផ្សេងៗយើងបំបីថែមកាលណាបំបីអានឹងបានលុះត្រាតែយើងមាន playlist តនេះបាទអរគុណហើយបើសិនចង់សិក្សាឡើយហ្នឹងសូមចូលមកកាន់ channel សមាគមកម្ពុជាហើយចូលមកកាន់មេរៀនទី5ទី6មកគឺអាចរកឃើញហើយមេរៀនហ្នឹងបាទអញ្ចឹង channel បន្ទាប់គឺឈ្មោះថា Dan Mafia Dan Vishnu អើឈ្មោះដល់ឈ្មោះអរគុណច្រើនអញ្ចឹងគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងក្មេងៗក៏ដើរកំសាន្តជាមួយនឹងតំបន់ទេសចរក៏ដូចជាចែករំលែកនៅវប្បធម៌ប្រាសាទណាបងប្អូននេះគឺការដំណើរតាមប្រាសាទនៅខេត្តសៀមរាបតែម្ដងជាមួយនឹង vlog ផងណាគឺជាការដំណើរក្នុងកន្លែងទីកន្លែងដូចជាព្រៃឬជាអីចឹងនេះចង្រិតអូយឆ្ងាញ់ណាស់ណាបាទជាមួយនឹងការបង្ហាញពាក់ព័ន្ធនឹងប្រាសាទនានានៅក្នុងខេត្តសៀមរាបផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូននេះគ្រប់ត្រួតទាំងអស់គ្នាហើយ channel បន្តគឺឈ្មោះថា CL Studio បាទ CL Studio គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងសម្រាយរឿងបាទសម្រាយរឿងបើសិនជាបងប្អូននេះធ្វើមិនត្រូវគឺអត់អាប់ទូទេបងប្អូនណាអញ្ចឹងសម្រាយរឿងគឺយើងត្រូវតែដាក់ credit ណា credit អាហ្នឹង credit គឺជាអ្វីបាទអញ្ចឹង credit បើសិនយើងមើលទៅគឺ channel នេះមិនតមាន credit ត្រឹមត្រូវទេទីមួយពាក់ព័ន្ធនឹងវីដេអូនេះតើតើយើងយកចេញពី channel មួយណាឬក៏ប្រភពដើមមកពីណាហើយតើនរណាខ្លះដែលជាអ្នក design ឬក៏កាត់តអីយើងដាក់អស់ណាអូខេអញ្ចឹងគឺខ្ញុំអត់អាចនិយាយបានច្រើនទេសំខាន់គឺ credit បាទ credit ម្ចាស់ channel ដើមណាទាំងបទភ្លេងទាំងរូបភាពទាំងវីដេអូអីយើងសូមដាក់វីដេអូដើមតោះនេះអញ្ចឹង CL Studio នៅមានកំហុសកន្លែងដែលហៅថា credit ម្ចាស់ channel អូខេអញ្ចឹងព្យាយាមដាក់ថែមណាដាក់ថែម credit ឲ្យច្រើនបាទសម្រាប់រឿងនេះគឺមានហានិភ័យច្រើនបើសិនជាត្រូវគឺ approve បើសិនជាអត់ត្រូវទេគឺអត់ approve ទេអញ្ចឹងដូចបញ្ជាក់អញ្ចឹងសម្រាប់រឿងត្រូវតែមាន credit បាទ credit ឧទាហរណ៍ថាវីដេអូនឹងយកមកពីណាឈ្មោះ channel ឈ្មោះអី link URL ឈ្មោះអីតោះនេះបាទពីរនេះគឺជាចំណុចសំខាន់បើសិនជាមានភ្លេងទៀតតើភ្លេងនោះយកមកពីណាតើនរណាជាអ្នកបញ្ចូលសលេងបញ្ចូលសលេងនេះខ្លួនយើងផ្ទាល់ណាហើយរូបភាពទាំងអស់នេះតើនរណាអ្នកកាត់តថែមតើយើងជាអ្នក editor បាទតោះនេះអ្នកដែលធ្វើសម្រាយរឿងត្រូវតែដាក់អញ្ចឹងហើយបងប្អូនអរនីយកឲ្យយកចម្រៀងគេមិនអញ្ចឹងដែរទោះបីតែ YouTube library អញ្ចឹងដែរសូមដាក់ credit តើបត់នឹងយកមកពី YouTube library ឬក៏យកមកពីណាអញ្ចឹងយើងដាក់បើសិនជាយកមកពី YouTube library សូមដាក់ថា music from YouTube library ហើយបើសិនជាដឹងចំណងជើងទៀតដាក់ចំណងជើងហើយដាក់ artist តែម្ដងតោះនេះបាទអរគុណ
បាទឆានែលបន្តគឺឈ្មោះថា Drawing Nana បាទ Drawing Nana គឺជាឆានែលមួយដែលបង្ហាញពាក់ព័ន្ធនឹងការគូររូបបាទទឹកដៃល្អបាទគឺគូដោយខ្មៅដៃគូដោយបិចណាអស់ស្អាតមើលណាគឺជាមួយនឹងចំណាំងផ្លាតអីគឺស្អាតមែនតើបាទទឹកដៃស្អាតបាទយើងចង់រៀនគូតាមរបៀបនេះមួយមួយទេបងប្អូននេះគាត់អត់មានខាលមានអីទេយើងអាចរៀនតាមបានជាមួយនឹងការដាក់ពណ៌ជាមួយនឹងការគូបាទយើងរៀនគូហ្នឹងទៅវាស្អាតហើយ channel នេះនៅខ្វះការរៀបចំជាមួយ home បន្តិចបាទរៀបចំ home ឲ្យស្អាតឡើងវិញមកគឺ ok ហើយបាទអរគុណច្រើនអញ្ចឹងបងប្អូន complete ណាគ្រប់ត្រួត channel drawing ណាណាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទ channel បន្តគឺឈ្មោះថា My Village Nature and Life បាទ My Village Nature and Life គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងធម្មជាតិបងប្អូនណាគឺបង្ហាញពាក់ព័ន្ធនឹងធម្មជាតិជាមួយនឹងដើមស្រុកស្រែជាមួយនឹងការបងសំណាញ់បងអីបងប្រុសក៏នៅស្រុកស្រែអញ្ចឹងគឺមានការបង្ហាញនៅជីវភាពរស់នៅបែបស្រុកស្រែបងប្អូននេះទស្សនាការកំសាន្តផងដែរបាទអរគុណច្រើនសង្ឃឹមថានឹងគាំទ្រទាំងអស់គ្នាអាច channel បន្តគឺឈ្មោះថា Kongkin Blogger បាទ Kongkin Blogger ថ្ងៃនេះគឺទទួលបាន 1k subscribe ហើយហើយបងប្អូននេះបន្តគាំទ្រទាំងអស់គ្នាដើម្បីទទួលបានភាពជោគជ័យទាំងអស់គ្នាបាទឥឡូវនេះ Kongkin Blogger បាន 1k ហើយអញ្ចឹងក៏ស្នើឲ្យខ្ញុំធ្វើការ promote channel ម្ដងទៀតដើម្បីជួយដល់បងប្អូននេះដូចជាជួយអ្នកដែលមិនទាន់បានគ្រប់ 1k subscribe បាទហើយអរគុណច្រើនសម្រាប់មួយវីដេអូនេះអរគុណណាស់ដែលបានដាក់ logo ជាមួយនឹងការថ្លែងអំណរគុណបាទអរគុណច្រើនអរគុណច្រើនមែនទែនចំពោះទឹកចិត្តណាអរគុណអត់ដឹងនិយាយអីទេមានអរគុណហ្នឹងព្រោះឃើញផុសមកហើយអញ្ចឹងមានអីទៀតបាទអរគុណច្រើនអញ្ចឹងបងប្អូនគ្នាគាំទ្រទាំងអស់គ្នាណាបងប្រុសឬក៏ប្អូនប្រុសនឹងសង subscribe ឲ្យបងប្អូនទាំងអស់គ្នាវិញបាទអរគុណគាំទ្រទាំងអស់គ្នាមើលឲ្យបាន3នាទី5នាទីចាំ click like comment ហើយ click subscribe បាទឆ្នាំបន្តគឺឈ្មោះថា KA Relaxing and Motivation បាទ motivation ជាមួយនឹងការបត់ភ្លេងបាទការគេហៅថាបត់ភ្លេង relaxation relax បាទបើសិនជាយើង stress ឬក៏ចង់គេងអីដាក់មកបត់ទៅដល់គេងលក់បាត់ហើយបាទនេះគេហៅថា music good feeling បាទគឺគេហៅថារំងាប់ចិត្តរងប់ចិត្តណាគេហៅតាំងចិត្តបាទមើលរូបភាពដល់ថ្ងៃអូខេអញ្ចឹងគឺជាបទចម្រៀង romantic បងប្អូនណាអូខេអញ្ចឹង complete control ទាំងអស់នេះបាទអញ្ចឹង channel ទាំងអស់នឹងសង subscribe ឲ្យបងប្អូននេះវិញបាទអរគុណច្រើនជំរាបលាសង្ឃឹមថា control ទាំងអស់នេះនឹងទទួលបាន subscribe ត្រឡប់មកវិញពីម្ចាស់ channel ទាំងអស់គ្នាបាទអរគុណបាយបាយ